Som korup nung anunyat chumrip suu puk mai bong poon chiti korup. Thangai di channel Marisiel nung nom arom premet mok tam dan tusana nung poromin thamay muthet doj khang kraom. Huo chit day revol thơ ka pek at min pel aoi prapon niang sok chit luy tơ min pro chak chumnu paday khmeng. Paday prapon vay khmeng mui ku tơp nung rip ka chumui khani ban roya pel pram khai pano. Srap tae nung sok sok srei chi prapon bai chi luy tiet tong mong kat plu snai chi mui nung bora vay chumna da min luy min lan rui ko da chit rut chao paday tơ som ngom soi sok chi mui pro chak prom tiang thot rup dek aop kia kai khani pinya aoi paday mel tiet phong. ធ្វើឲ្យប្តីឈឺចិត្តស្អិតទ្រូងដាច់ចិត្តទំលាយរឿងប្រពន្ធផិតក្បត់ផ្អើលពេញបណ្ដាញសង្គម Facebook បុរសអភ័ព្ផដែលទើបតែនឹងរៀបការបានប្រាំខែបែរជាប្រពន្ធក្បត់ចិត្តរត់ចោលផ្ទះទៅតោងប្រុសចាស់រួមរស់យ៉ាងត្រីត្រអាលនោះមិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេគ្រាន់តែដឹងថាមានករណី Facebook ឈ្មោះលុកសៅហុងចំណែកឯស្រីជាប្រពន្ធដែលមានឈ្មោះភី อายุประมาณជាង20ឆ្នាំប្តីប្រពន្ធខាងលើមានទីលំនៅនៅក្នុងភូមិប្រមោយឃុំប្រមោយស្រុកវាលវែងខេត្តពោធិ៍សាត់ដោយឡែកបរោះជាប្រុសសហាយមិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេគ្រាន់តែពិនិត្យតាមភិនភាកក្នុងរូបថតមានវ័យជាង50ប្លាយទៅហើយតាមប្រភពពីបរោះអភ័ព្វជាប្តីបានឲ្យដឹងថាគាត់នឹងប្រពន្ធបានរៀបការនឹងគ្នាត្រឹមត្រូវអស់រយៈពេល5ខែមកហើយដោយមានចាស់ ទុំទាំងសងខាងចូលរួមដឹងឮទាំងអស់គ្នាក្រោយពីរៀបការរួចប្តីប្រពន្ធគាត់ស្រឡាញ់គ្នាល្អល្អឿនខ្លាំងណាស់លុះរៀបការនឹងគ្នាបាន5ខែគាត់ជាប្តីត្រូវចេញទៅធ្វើការនៅឯខេត្តឆ្ងាយៗពីប្រពន្ធប្រមាណជា100គីឡូម៉ែត្រហើយនៅក្នុងរង្វង់1ខែទើបគាត់អាចមកជួបមុខប្រពន្ធបានម្ដង ជាហេតុធ្វើឲ្យគាត់មិនមានពេលនៅជាមួយប្រពន្ធបានជាប់លាប់នោះទេទីបំផុតរស់នៅឆ្ងាយឃ្លាតពីគ្នាបែរជានាងបែកចិត្តបែកគំនិតរត់ចោលប្តីក្មេងទៅតោងប្រុសចាស់រួមរស់យ៉ាងរំភើយទៅវិញធ្វើឲ្យគាត់ជាប្តីមានអារម្មណ៍ឈឺចាប់ខ្លាំងណាស់បុរសជាប្តីបានបន្តទៀតថាលុះមកដល់ត្រឹមថ្ងៃទី 20ខែមិថុនាឆ្នាំ2018នៅសុកសុកប្រពន្ធរបស់គាត់ក៏បានបាត់ចេញពីផ្ទះដោយមិនដឹងមូលហេតុនិងមិនបានប្រាប់ពីដំណឹងដល់អ្នកណាម្នាក់ឲ្យបានដឹងនោះឡើយធ្វើឲ្យគាត់ជាប្តីនឹងក្រុមគ្រួសារទាំងសងខាងមានការព្រួយបារម្ភនាំគ្នាតាមស្វាស្វែងរកគ្រប់ច្រកល្ហកទាំងអស់នៅតែមិនទទួលបានដំណឹងបន្តិចណាសោះឡើយរហូតក្រោយមកបន្ទាប់ពីស៊ើបសួរអស់រយៈពេលយ៉ាងយូរ ទើបគាត់បានដឹងច្បាស់ថាតាមពិតប្រពន្ធរបស់គាត់រត់ចោលប្តីទៅមានប្រុសថ្មីដែលជាមនុស្សកញ្ចាស់តែមានទ្រព្យសម្បត្តិមានលុយមានឡានហើយគាត់ថែមទាំងមានភស្តុតាងរូបថតប្រពន្ធដេកអោបគៀកកើជាមួយប្រុសថ្មីទៀតផងយោងតាមករណី Facebook របស់បរោះអភ័ព្វជាប្តីកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2018កន្លងទៅបានបង្ហោះរូបភាពប៉ុន្មានសញ្ញាបង្ហាញពីសកម្មភាពដែលស្រីជាប្រពន្ធរបស់ខ្លួនកំពុងតែដេកអោបគៀកកើជាមួយបរោះវ័យចំណាស់ម្នាក់រួចសរសេរបញ្ជាក់ថាមូលហេតុដែលប្រពន្ធខ្ញុំទៅចោលខ្ញុំធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងណាស់ឥតឧបមាសូមជួយសារម្នាក់មួយមកសូមអង្វរដោយអនុគ្រោះករណី Facebook ខាងលើបន្តទៀតថាប្រពន្ធខ្ញុំបានសុំទោសហើយថាគាត់មិនសមធ្វើរឿងចឹងដាក់ប្តីសោះទាំងគាត់ដឹងហើយថាប្តីស្រឡាញ់គ្នាប៉ុណាគាត់ដឹងថាធ្វើអញ្ចឹងខុសធ្ងន់ដោយឡែកកាលពីថ្ងៃទី8ខែកក្កដាកន្លងផុតទៅបុរសជាប្តីក៏បានបង្ហោះសារមួយផងដែរថាកាលណាបានចូលមកដោះស្រាយ ព្រោះក្រុមគ្រួសារនិងប្តីរោមចាំចម្លើយសូមបងប្អូនជួយแชร์ឲ្យបានច្រើនដោយក្តីអនុគ្រោះរឿងដល់ដំណាក់កាលនឹងហើយគឺខ្ញុំលែងខ្មាស់អៀនទៀតហើយបើកចំហជាសាធារណៈទៅចោះចង់ឲ្យស្វាមីខ្លួនមកបំភ្លឺក្រោយបរោះជាប្តីបានទម្លាយរឿងរ៉ាវប្រពន្ធផិតក្បត់ខាងលើក្នុងបណ្ដាញសង្គម Facebook រួចមកគេឃើញមានអ្នកលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាចែករំលែកនិងបង្ហាញពីចំណាប់អារម្មណ៍រៀងៗខ្លួន
្នុងនោះមានអ្នកខ្លះបានបន្ទោសដល់បរោះជាប្តីថាអាចមកពីប្តីដើរផឹកស៊ីឬធ្វើបាបចិត្តប្រពន្ធឬអាចមានហេតុផលអ្វីផ្សេងទើបបានជានាងដាច់ចិត្តធ្វើបែបនេះប៉ុន្តែឆ្លើយតបទៅនឹងការលើកឡើងខាងលើសាច់ញាតិរបស់បរោះអភ័ព្វស្នេហ៍ខាងលើបានខមមិនឆ្លើយតបវិញភ្លាមៗថាចង់ដឹងព័ត៌មានច្បាស់អាចឆាតមកសួរខ្ញុំបានខាងស្រីអស់សាច់ពេកហើយមិនគួរណាចែនៅតែកាន់ជើងខាងស្រីទៀតទេកាលពីនៅក្រមុំវាធ្លាប់ដេកជាមួយតានឹងម្ដងហើយរយៈពេលនាងនឹងរត់ចេញពីផ្ទះជិតមួយខែមកហើយហើយប្តីរបស់នាងដើររោគឡើងអស់ចិត្តហើយបញ្ជាក់នាងទើបតែការបាន5ខែប៉ុណ្ណោះរឿងឆ្លោះគ្នាក៏មិនដែលឆ្លោះប្តីក៏មិនដែលជាមនុស្សផឹកស៊ីគាត់គិតតែប្រឹងប្រែងធ្វើការសន្សំលុយដើម្បីប្រពន្ធនិងគ្រួសារដោយឡែកអ្នកខ្លះបានបន្ទោសរិះគន់យ៉ាងចាស់ដៃទៅលើភាគីជាស្ត្រីថាជាមនុស្សស្រីចិត្តសាវ៉ាមានមួយមិនស្កប់មាន10មិនស្គាល់រៀបការរួចហើយបែរជាមានចិត្តផិតក្បត់ប្តីក្មេងរត់ទៅស្រវាតោងប្រុសចាស់ព្រោះតែសម្លឹងឃើញលុយឃើញឡានរបស់គេដោយមិនអាសូរដល់ទ្រូប្តីរៀបការពេញច្បាប់សោះឡើយពិតជាគួរឲ្យអៀនខ្មាស់ខ្លាំងណាស់និងមិនគួរឲ្យមនុស្សស្រីផ្សេងផ្សេងយកតម្រាប់តាមឡើយបាទព័ត៌មាននេះខ្ញុំបានដកស្រង់ពីខែតំព័រ Facebook ជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា